កិច្ចបន្ទាប់សូមអង្គមហាស្រពទាំងមូលទេសនានៅវីដេអូជាបន្តគឺវីដេអូទី76ដែលជាស្នាដៃរបស់សិក្សានុសិស្សមកពីវិទ្យាល័យព្រះស៊ីសវត្តកម្មវិធីសាលារៀនចំនួនថ្មីរាជធានីភ្នំពេញដែលបង្ហាញអំពីគម្រោងប្រព័ន្ធលូទំនើបកម្មបាទសូមគោរពអញ្ជើញតើអ្នកទាំងអស់គ្នានឹងថានៅពេលដែលមានភ្លៀងធ្លាក់ខ្លាំងតើនឹងមានអ្វីកើតឡើងជាការប៉ុណ្ណានៅពេលដែលមានភ្លៀងធ្លាក់ខ្លាំងតំបន់ខ្លះនៅក្នុងប្រទេសយើងនឹងរងនូវបញ្ហាជាច្រើនដូចជាបញ្ហាទឹកជំនន់បញ្ហាសំរាមនិងតំបន់ខ្លះទៀតស្ថិតនៅក្នុងភាពកខ្វក់ជាដើមលើពីនេះទៅទៀតតើអ្នកទាំងអស់គ្នានឹងថាទឹកលូក៏អាចធ្វើជាថ្នាំពុលស្អាតបានដែរចម្លើយគឺពិតប្រាកដណាស់ដោយហេតុតែឃើញនូវបញ្ហាផ្សេងផ្សេងក៏ដូចជាធំដែលមានស្រាប់នោះតើពួកយើងបានសម្រេចចិត្តធ្វើនៅគម្រោងមួយគឺគម្រោងប្រព័ន្ធទឹកលូទំនើបកម្មដោយក្នុងគម្រោងនោះគឺមានគោលបំណងក្នុងការដោះស្រាយនៅបញ្ហានានាដូចជាបញ្ហាទឹកស្ទះទឹកលិចក៏ដូចជាបញ្ហាសំរាមហើយក៏ដូចជាបញ្ហាសេដ្ឋកិច្ចការសន្សំសំចៃអគ្គិសនីនោះដោយប្រើនៅវិធីសាស្ត្រធម្មពលសាស្ត្រក្នុងការផលិតនៅធម្មពលអគ្គិសនីដូច្នេះហើយដើម្បីកុំឲ្យខាត់ពេលយូរតោះពួកយើងទៅមើលគម្រោងយើងគ្រួសារទាំងអស់គ្នាខ្ញុំនឹងនាំអ្នកទាំងអស់គ្នាមកមើលដំណើរការនៃប្រព័ន្ធលូរបស់ពួកខ្ញុំជាដំបូងទឹកនឹងឈរចូលទៅតាមមាត់លូហើយនឹងមានសម្ដែងនៅក្នុងមាត់លូនេះនឹងហាមឃាត់សម្រាមចូលទៅក្នុងលូហើយបន្ទាប់មកទឹកនឹងហូរចូលទៅតាមបង្ហូរលូវានឹងហូរទៅចូលនៅក្នុងរហាត់ទឹកនៅពេលនោះវានឹងបំលែងធម្មពល generator និងបំលែងធម្មពលមេកានិកទឹកទៅជាធម្មពលអគ្គិសនីក្នុងករណីបង្ហូរលូស្ទះអត្រាសញ្ញា sensor នឹងវាស់កម្រិតទឹកនៅពេលដែលទឹកឡើងហើយនៅក្នុងកម្រិតទឹកមួយដែលវាឡើងខ្លាំងពេក motor ទឹកនឹងបាញ់កម្លាំងទឹកចូលនៅក្នុងបង្ហូរលូដើម្បីកម្ចាត់កម្ទេចកម្ទីកណ្ដោនៅក្នុងនោះដូច្នេះយើងចូលមកក្នុងករណីបង្ហូរលូស្ទះនៅពេលនោះអត្រាសញ្ញា sensor វានឹងវាស់ថាកម្រិតទឹកហូរដល់ប្រមាណណាយើងអាចមើលបាទតម្លៃនៅក្នុងនោះបានដូច្នេះវាឡើងដល់ប្រមាណហ្នឹងហើយដូច្នេះម៉ូទ័រទឹករបស់យើងនោះវានឹងបញ្ចេញកម្លាំងទឹកសម្អាតបង្ហូរលូហើយម៉ូទ័រទឹករបស់យើងគឺsupply ដោយ adapterដូច្នេះយើងអាចឃើញថានៅពេលដែលរហាត់ទឹកយើងវល់នោះ LED យើងនឹងឆេះអញ្ចឹងវាបំលែងចេញក្រាស់តាមរយៈការស្ទើរជ្រុលរបស់ពួកយើងបើយើងចង់អនុវត្តផ្ទាល់ទៅតាក់ទងទៅនឹងគម្រោងនេះពួកយើងត្រូវដោះស្រាយបញ្ហា2គឺទី1តាក់ទងនឹងម៉ូទ័រទឹកដែលយើងត្រូវការម៉ូទ័រកម្លាំងខ្លាំង
និងទី2គឺតាក់ទងទៅនឹង generator ដែលយើងត្រូវការ generator បញ្ចេញចរន្តអគ្គិសនីខ្លាំងគម្រោងដើម្បីធ្វើពលស្អាតទីក្រុងស្អាតបរិស្ថានល្អ